អ៊ីដានបើយើងចង់ទិញអីវ៉ាន់ពីចិនណាយើងត្រូវទិញតាម app ណាហើយទូទាត់តាមណា តាម app Taobao Pinduoduo និង Alibaba។ ទូទាត់តាមណា? Alipay 支付寶អ៊ីដិនចង់ប្រាប់អ្នកទាំងគ្នាថាមាន app Young Chef Chess មួយបានគ្រប់គ្រាន់ហើយ មិនត្រូវការលុយចិនមិនត្រូវការ app ចិននោះទេមានតែ app យ៉ាងសៀបឆេះមួយគឺគ្រប់គ្រាន់ហើយព្រោះ app យ៉ាងសៀបឆេះគឺជា app ទិញអីវ៉ាន់ពីចិនដោយផ្ទាល់មិនថាបោះដុំឬក៏លក់រាយមាន3ភាសាខ្មែរអង់គ្លេសចិន អីវ៉ាន់ទិញពីចិនដឹកតាមរយៈយ៉ាងសៀវឆេះត្រឹមតែ5ទៅ7ថ្ងៃអីវ៉ាន់នឹងមកដល់ប្រទេសកម្ពុជាហើយសុវត្ថិភាពខ្ពស់មិនត្រូវការទូទាត់តាម Visa Card ឬក៏ Alipay គឺទូទាត់តាមធនាគារបាគងឬធនាគារខ្មែរ ចំណែកឯតម្លៃដឹកវិញកាន់តែពិសេសតែ1.2ដុល្លារក្នុង1គីឡូក្រាមសម្រាប់អីវ៉ាន់តូចចំណែកឯអីវ៉ាន់ធំវិញគឺត្រឹមតែ165ដុល្លារក្នុង1ម៉ែត្រគូបតែប៉ុណ្ណោះ ជាមួយនឹង Young Chef Chess យើងក៏អាចដឹកអីវ៉ាន់ពីថៃដែរ ត្រូវហើយយ៉ាងសៀវឆេះឥឡូវហ្នឹងគឺមានទទួលអីវ៉ាន់ដឹកចេញមកពីប្រទេសថៃតាមរយៈ app Lazada និង app ផ្សេងៗទៀតរបស់ប្រទេសថៃរយៈពេលដឹកអត់យូរទេអ្នកទាំងអស់គ្នាត្រឹមតែ1ឬក៏2ថ្ងៃអីវ៉ាន់នឹងមកដល់ប្រទេសកម្ពុជាហើយតម្លៃវិញគឺរឹតតែពិសេសគីឡូត្រឹមតែ1.2ដុល្លារក្នុង1គីឡូក្រាមសម្រាប់អីវ៉ាន់តូចៗប៉ុន្តែបើអីវ៉ាន់ខ្នាតធំៗវិញគឺ135ដុល្លារក្នុង1ម៉ែត្រគូបអ្នកទាំងអស់គ្នាខ្ញុំមានរឿងថ្មីចង់ប្រាប់នៅក្នុង app យ៉ាងសៀវឆេះឥឡូវហ្នឹងណាពិតជាពិសេសមែនតើគឺយើងអាចទិញអីវ៉ាន់ brand ពីអឺរ៉ុបដោយផ្ទាល់ដោយខ្លួនឯងនៅក្នុង app យ៉ាងសៀវឆេះហ្នឹងហ្មងអ្នកទាំងអស់គ្នាពិតជាពិសេសមែនតើទិញនៅក្នុងហ្នឹងហើយដឹកនៅក្នុងហ្នឹងតែម្ដងអត់ពិបាកទេអ្នកទាំងអស់គ្នាងាយស្រួលខ្លាំងមែនតើអ្នកទាំងអស់គ្នាបើចាប់អារម្មណ៍សេវាកម្មមួយណាអាចទំនាក់ទំនងទៅកាន់ page Facebook ផ្លូវការរបស់យ៉ាងសៀវឆេះឬ page e-finger express។ បើចង់ទិញអីវ៉ាន់ពីចិនដឹកអីវ៉ាន់ពីចិន ដឹកអីវ៉ាន់ពីថៃទិញអីវ៉ាន់ពីអឺរ៉ុបកុំភ្លេចជាមួយនឹងយ៉ាងសៀវឆេះ។